វីដេអូនេះពុកម៉ែបងប្អូនអាចកាត់នៅយល់បានហើយថាពួកគាត់គឺជាជនភៀសពួកគាត់រស់នៅខេត្តបន្ទាយមានជ័យប៉ុន្តែគាត់ទៅខាងគៀកព្រំដែនមែនទែនហើយពេលដែលពួកសៀមវាផ្លោងគ្រាប់មកម្ដងគឺលឺច្បាស់ឡើងគឺទៅសរផ្ទះអស់ហើយអីដែលសំខាន់ហ្នឹងគឺខ្ញុំបណ្ឌិតពួកគាត់មែនទែនចេញពីបន្ទាយមានជ័យមកតាំងពីម៉ោងដូចជា9 10ព្រឹកហើយឡើងម៉ោង12កន្លះយប់បានមកដល់គាត់ជិះតាមផ្លូវលំផងអីផងវែងផ្លូវរំបានមកដល់ខេត្តសៀមរាបហ្នឹងចំណាយពេលប្រហែលជាខ្ទង់12ម៉ោងផ្ទះនេះខ្ញុំទិញជាមួយនឹងបងខ្ញុំប៉ុន្តែគាត់ថាពួកយើងអាចបាននៅទេហើយភាគច្រើនខ្ញុំទុកឲ្យបុគ្គលិកខ្ញុំដែលអត់មានកន្លែងស្នាក់នៅឲ្យគាត់មកនៅនឹងអីចឹងណាគ្រាន់តែផ្ទុះសង្គ្រាមពពភ្លាមមានបងប្អូននៅប៉ោយប៉ែតគាត់ខលមកសុំជួលស្នាក់អាស្រ័យនៅមួយអាទិត្យពីរអាទិត្យចាំស្ថានភាពល្អអីចឹងគ្រាន់តែខ្ញុំអត់បានដាក់ជួលទេអ្វីដែលខ្ញុំអាចជួយទៅពុកម៉ែបងប្អូនបានហ្នឹងគឺខ្ញុំទុកឲ្យអ្នកដែលអត់មានលទ្ធភាពអាស្រ័យនៅ free តែម្ដងទឹកភ្លើងអីក៏ខ្ញុំចេញឲ្យដែរហើយតាំងពីមានសង្គ្រាមឈ្លានពានពីពួកអាចោថោកទាបអស់នឹងមកខ្ញុំមិនដែរដេកលក់ស្រួលទេបងប្អូនអើយឲ្យទៅពេលខ្ញុំអូសទូរស័ព្ទមកគឺទឹកភ្នែកលហេមលហាណែនិតបងកងតបលះបងសាច់ស្រស់ឈាមស្រស់ការពារទឹកដីការពារប្រជាជននឹកជនភៀសសឹកគាត់ហើយបែកបាក់គ្រួសារចោលប្រពន្ធចោលជឿទៅបងប្អូនមិនដែរជំនះមកអស់ទេតែងតែមានមនុស្សចាស់គាត់នៅចាំការពារផ្ទះសម្បែងរបស់គាត់គាត់មិនដាច់ចិត្តចាក់ចោលទេខ្លះក៏ប្តីចាំផ្ទះហើយប្រពន្ធនឹងយកកូនយកចៅជំនះចេញមកអញ្ចឹងណាដើម្បីរកកន្លែងសុវត្ថិភាពស្នាក់អាស្រ័យបដោះអាសន្នសិនជាក់ស្ដែងដូចវីដេអូនឹងអញ្ចឹងយាយគាត់ចៅជំនះមកហើយចៅតបតាអាយុ2ឆ្នាំជាងតិចតួចអីហ្នឹងភ្នែកល្មែកល្មក់សស្ញាច់នៅនឹងហើយខ្ញុំមិនដិតខ្លាចថាជិះមកខ្លាចគេផ្លោងគ្រាប់ផងអីផងប្រឡឹងហោះចេញក្រៅខ្លួនអស់ហើយបង្គោលយន្តនេះវិញគឺមានកូនងាហើយដឹងអាយុម៉ែនេះបងប្អូនគឺតបតែអាយុ2ខែទេចាំមើលតិចខ្ញុំនឹងថតកូនងានឹងឲ្យមើលជិះមកតាមផ្លូវឬថាយំរហូតតែអីដែលខ្ញុំសរសើរទឹកចិត្តបងប្អូនខ្មែរយើងឲ្យតែពេលគាត់ឃើញជនភៀសសឹកអីអញ្ចឹងគឺគាត់អ្នកណាដែលអាចមានលទ្ធភាពជួយបានអញ្ចឹងគាត់ស្រាក់គ្នាឲ្យជាត្រីសាច់បន្លែអង្គឬក៏ឲ្យជាលុយទោះបីជាតិចតួចក៏ដោយតែធ្វើឲ្យពួកគាត់មានភាពកក់ក្ដៅក្នុងខ្លួនណាដូចជាឧទាហរណ៍ចាក់ស្ដែងគ្រួសារដែលគាត់មកភៀសសឹកមកសៀមរាបដែលខ្ញុំបានទទួលគាត់ឲ្យស្នាក់អាស្រ័យហ្នឹងគឺគាត់អត់មានអីទេគាត់តស៊ូដើម្បីជីវិតដល់បងប្អូនអើយខ្ញុំគាត់ណាឃើញខ្ញុំខ្លោចផ្សាខ្លាំងដើម្បីការពារប្រពន្ធកូនពីពួកអតីហោងអស់ហ្នឹងសុខចិត្តជំនះពីព្រំដែនរហូតដល់សៀមរាបជិះ100គីឡូជាងមកដល់ហើយនេះកូនងាដែលអាយុ2ខែដែលខ្ញុំនិយាយហ្នឹងសូម្បីតែយើងជិះឡានសោះកូនទូចនៅក្នុងឡានជិះផ្លូវឆ្ងាយយើងមានអារម្មណ៍ថាយើងអាណិតកូននៅតូចទៅជិះឡានផ្លូវឆ្ងាយហើយជន់រំតែគ្នានេះ2ខែជិះអាកត្រៃនឹងទឹកតាំងពីបន្ទាយមានជ័យមកដល់សៀមរាបហើយគ្នាវិញផ្លូវជំនុំជិះប្រហែលជាខ្ទង់150គីឡូហើយជីអូនដូចជា2ឆ្នាំហើយមកជួបអាព្រឹត្តិការណ៍អញ្ចឹងស្ទើរតែគ្មានពាក្យអីនឹងថ្លៃទេពេលមកដល់ភ្លាមខ្ញុំក៏ឲ្យយកកូនងានឹងឆាប់ចូលមកក្នុងផ្ទះដោយសារតែនឹងក្រៅខ្យល់ទៅខ្លាចគាត់ប្រសាយតាមផ្លូវនឹងយំរោរឿងរហូតដល់ពេលចូលមកដល់ក្នុងផ្ទះក៏គ្រាលេងឡងអញ្ចឹងណាបងប្អូនហើយនិយាយពីទឹកភ្នែកខ្ញុំមើលប្រហែលជាកន្លះកថាងដឹងព្រោះយើងមិនដែលនឹកស្មានថាប្រទេសយើងនឹងជួបបញ្ហាអញ្ចឹងឯងធ្លាប់តែមើលឃើញពួកអេរ៉ាក់អេរ៉ង់អីធ្លាប់បាញ់គ្នាប៉ះកូនក្មេងប៉ះអីយើងមើលតែព័ត៌មានឃើញដល់ពេលចាក់ស្ដែងនេះវាអញ្ចឹងខ្ញុំអត់មានបានត្រៀមអីទេមានតែនំអីតិចតួចហើយទឹកសតខ្លះអីខ្លះទៅមានកតិចតួចទៅហើយនឹងធ្វើម្ហូបឲ្យពួកគាត់ញ៉ាំខ្លះគាត់ក៏មិនមានតែប៉ុណ្្នឹងដែរពួកគាត់មាននិយាយរួមទៅភូមិគាត់ហ្នឹងគឺទៅជំលិះចេញមកហើយផ្ទះខ្ញុំក៏មិនជាធំអីណាស់ណាដែរគាត់ថាវាទលាយវាមាន space ខាងមុខហើយខាងក្នុងហ្នឹងយើងអត់មានបានធ្វើបន្ទប់អីច្រើនទេមានពីបន្ទប់អីអញ្ចឹងវាទលាយមុខក្រោយជាក្រានបាយអាចប្រើបានមានបន្ទប់ទឹកសមរម្យអាចប្រើអញ្ចឹងណាមិនសិនជាពុកម៉ែបងប្អូនមានរបស់ណាដែលអាច recycle បានអីអញ្ចឹងបងប្អូនអាចយកមក10គីឡូបាននិយាយទៅរបស់ចំណីចំណុកអាហារញ៉ាំអីក៏បានដែរមាននំកូនក្មេងខ្លះខោទឹកនោមឬក៏កៅអៅកូនងាចាស់ដែលយើងលេងពាក់ហើយអីចឹងជាពិសេសភួយឬក៏មុងព្រោះដោយសារតើនៅខាងក្នុងផ្ទះនោះអាចគេងអស់គ្នាទេអញ្ចឹងគាត់ទៅចងមុងគេងខាងក្រៅខ្លះអីខ្លះអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានរបស់ណាដែលយើងគិតថាយើងអត់ប្រើទេហើយវាជារបស់ចាំបាច់សម្រាប់ជនភៀសសឹកដែលគាត់មានកូនតូចញាក់អញក់មានមនុស្សចាស់មានអីចឹងបងប្អូនអាចយកមកដាក់នៅមុខហាងសុខភាពសំខាន់ថាពួកតៃហោងនឹងបញ្ចប់សង្គ្រាមនឹងឆាប់តាមដែលអាចធ្វើទៅបានសំណោះពលរដ្ឋខ្មែរយើងខ្លាំងណាស់